ឯក្មេងនេះឯក្មេងរត់ដែរណាឯក្មេងរត់ដែរឯក្មេងឯចិត្តក្តៅហូបប្រើនៅកូនប្រសាឲ្យទៀងអាចារ្យមកចំរុំឡើងផ្អល់អាកូនប្រសាវាទឺធ្វើមុខលួចខ្លួនបើឯក្មេងបើឯក្មេងចូលរងឯក្មេងឯអើនាងកុំហ៊ានជាមួយចាំងមកផ្ទឹមសំភាំងវាផាំងឡានណាត់ណាបើយ៉ាយយ៉ាងនឹងអស់អើក្មេងដែលកូនប្រសាខ្លៃជួយមើលណូឡាទុកជាអាសាបងអើយ៉ាអាយ៉ាយ៉ាអើអើអើកុំហ៊ានយ៉ា